បញ្ជីឈ្មោះជំរឿនជាតិកម្ពុជាដែលត្រៀមប្រមូលផ្ដុំឆាប់ឆាប់នេះកាលពីព្រឹកមិញនេះសហព័ន្ធបាល់ទាត់កម្ពុជាបានប្រកាសពីបញ្ជីឈ្មោះកីឡាករដែលត្រៀមប្រកួតមិត្តភាពជាមួយនឹងបង់ក្លាដេសនៅថ្ងៃទី15ខែមិថុនាឆ្នាំ2023ខាងមុខនេះដោយពួកគេសរុបនោះគឺ30នាក់សហព័ន្ធបាល់ទាត់កម្ពុជាប្រកាសទីផ្ទាល់តែម្ដងនោះហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះយើងឃើញថាអ្នកចាំទី3រូបក៏មានអ្នកចាំទីជើងចាស់អ៊ំវិចិត្រត្រឡប់មកចូលរួមជាមួយនឹងក្រុមជម្រើសជាតិវិញផងដែរហើយមានកៅសុកសេឡានិងមួយរូបទៀតនោះគឺរ៉េតលីហេងដែលកំពុងតែឡើងទឹកដៃមែនទែនរបស់ Nagavel ចំណែកឯរឿងដែលគួរឲ្យភ្ញាក់ផ្អើលមួយទៀតនោះគឺច័ន្ទវឌ្ឍនាការ Nick Taylor ក៏មានឈ្មោះក្នុងបញ្ជីនោះដែរខណៈដែលខ្សែប្រយុទ្ធវ័យក្មេងៗពីររូបបន្ថែមទៀតនោះក៏ត្រូវសហការគ្នាជាមួយនឹងពួកគេទាំងពីររូបគឺលឹមពិសុទ្ធជាមួយនឹងសៀងចន្ទធាយើងគិតថាបញ្ជីឈ្មោះជម្រើសជាតិលើកនេះអាចនឹងត្រូវចិត្តអ្នកគ្រប់គ្រងបាល់ទាត់កម្ពុជាច្រើនក្រោមការដឹកនាំក៏ដូចជាការរៀបចំរបស់លោក Felix Damas ដែលជាគ្រូបង្វឹកថ្មីក្រុមជម្រើសជាតិកម្ពុជាតែទោះជាយ៉ាងណាក៏ដោយនេះគឺជាបញ្ជីឈ្មោះក្នុងការប្រកួត Friendly ទេហើយយើងសង្ឃឹមថាពួកគេនឹងធ្វើបានល្អសម្រាប់ក្រុមជម្រើសជាតិកម្ពុជាក្នុងនាមការដឹកនាំថ្មីរបស់លោក Felix Damas ដែលជាការប្រកួតមិត្តភាពនៅថ្ងៃទី15ខាងនេះសម្រាប់ក្រុមដែលជាប់ជម្រើសជាតិច្រើនជាងគេមកដល់ពេលបច្ចុប្បន្ននេះគឺមិនមានក្រុមណាលើវិសាខាឡើយពោលគឺ11នាក់តែម្ដងដោយពួកគេមាន2នាក់ចាំទីខ្សែការពាររហូតដល់ខ្សែប្រយុទ្ធចំណែកឯទី2នោះគឺក្រុមដែលក្រុមតំណែងជើងឯក League Cup ថ្មីៗនេះភ្នំពេញក្រោនដែលពួកគេមានកីឡាករជាប់ជម្រើសជាតិរហូតដល់7នាក់តាមពីក្រោយដោយប្រខណ្ឌរីកស្វាយរៀងពួកគេមាន6នាក់និងបឹងកេតក៏ដូចជា Nagavel តើបងប្អូនយល់យ៉ាងណាដែរអំពីបញ្ជីឈ្មោះជម្រើសជាតិទាំង30នាក់ដើម្បីត្រៀមប្រកួតមិត្តភាពនេះ